ុំត្រីតាថាយកត្រីមកអាំងលើមានត្រីអាំងស្រាប់នេះនៅថ្ងៃបងណាគេស៊ីសិនណែលយមកអាបាច់អាំងបានត្រូវស៊ីស្រាប់ឆ្ងាញ់មកប៉ុណ្ណឹងរួចពេលទៀតតោះប៉ុណ្ណឹងបានមកតោះទៅវិញបាទហើយតើណាបាទអីគេឃើញមិញតើនឹងបើយកត្រីទុកលាក់ហូបតែឯងមែនចំលាក់មិញអញយកអូននឹងមកអូននឹងស្មៃខ្ញុំថាបើឯងយកលាក់មែនមែនទេអញសង្ស័យត្រីនឹងដឹងខ្លួនលោតចូលក្នុងបាត់បាត់ហើយងាប់បាត់ឯងមិនដែលលោតចូលកើតហើយពងមើលអីហួយខ្មោចអើយខ្មោច